បងភ្ញៀវនៅតាមខេត្តគាត់កំពុងមានចម្ងល់សួរថាធ្វើម៉េចផ្ញើអីវ៉ាន់មកឲ្យបងធ្វើឲ្យផ្ញើទៅឲ្យគាត់ធ្វើម៉េចកុំឲ្យបាត់អីចឹងណាបង OK អញ្ចឹងសំណួរនេះគឺជាសំណួរដ៏ល្អមែនតើសម្រាប់ពុកម៉ែបងប្អូន25ខេត្តក្រុង តែងតែគិតថាចេះហោទិញយកមកជាងដូរបានផ្ញើខ្ញុំនៅខេត្តលេងបងប្រុសនៅភ្នំពេញអញ្ចឹងខ្ញុំពិបាកទំនុកចិត្តណាអញ្ចឹងបងបងនេះគឺនេះបោះបងប្រុសបានច្រើនណាស់ប៉ុន្តែថ្ងៃនេះសូម profile របស់បងប្រុសបានមុននឹងមកដល់ដៃខ្ញុំគឺយើងធ្វើតាម Telegram នេះពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូន add Telegram ខ្ញុំមួយសិន099 86 77 78រីឯប្រព័ន្ធ Smart 081 86 77 78រួចហើយបងបងវិចខ្ចប់មកដាក់តាមវរៈបុនឋានបាទអញ្ចឹងពេលមុនបងវិចខ្ចប់បងបងថតយើងមានឯកសារនៅក្នុង Telegram អញ្ចឹងណានេះដូចបងបងប្រុសចាបាទថតហើយគឺបងបងបងចាប់ផ្ដើមកំងម៉ូតអីបងខ្ញុំចង់បានម៉ូតនេះម៉ូតនេះបាទអញ្ចឹងក្នុងអំឡុងពេលដែលយើង design គឺយើងបាទនេះដូចម៉ូតបងប្រុសនេះអញ្ចឹងណាបាទអញ្ចឹងមានន័យថាគាត់ OK ហើយបាទនេះបានន័យថាបងខ្ញុំ OK ហើយនេះអញ្ចឹងណាអញ្ចឹងដល់ពេលគាត់ថា OK ហើយបានយើងចាប់ផ្ដើមធ្វើបាទបានយើងចាប់ផ្ដើមធ្វើរួចហើយហើយគឺយើងបានប្រស័យតាក់ទងគាត់រហូតរហូតទៅដល់គាត់ថាអូបងខ្ញុំពេញចិត្តហើយម៉ូតហ្នឹងអញ្ចឹងជួយតម្លាក់ QR code មកខ្ញុំផ្ទេរលុយអញ្ចឹងពេលផ្ទេរលុយហើយគឺខ្ញុំធ្វើការសរសេរផ្ញើទៅដាក់តាមក្រុមហ៊ុនបាទដឹកជញ្ជូន JNT ឬវរៈប៊ុនថាំអញ្ចឹងបងបងក៏អាចផ្ញើមកបានដែរបងបងនៅតាមបណ្ដាខេត្តបងបងណាទាំងឆ្លាក់ទាំងស្រោបចង់បងបងមិនបាច់បារម្ភថាអញ្ចឹងទោះជាងចម្លាក់ប្រមាណនេះនៅភ្នំពេញបងបងនៅប៉ៃប៉ែតបន្ទាយមានជ័យបាត់ដំបងតាកែវកំពតកំពង់សោមបាន25ខេត្តក្រុងបងបងលែងបារម្ភថាអូជាងប្រមាណនេះនៅឆ្ងាយពេកអត់ហ៊ានផ្ញើទៅអញ្ចឹងវីដេអូមួយនេះគឺទំនុកចិត្តមែនតើសម្រាប់បងបងមើលវីដេអូនេះហើយគឺបងបងលែងបារម្ភថាភ័យខ្លាចហើយបាទព្រោះសម័យនេះគឺរស់ស៊ីគឺពុកម៉ែបងប្អូនឃើញហើយបាទបើអត់មានទសពិតរិយធម៌ភាពច្បាស់លាស់ភាពទៀងត្រង់ទេគឺឈរជើងអត់បានទេបាទអញ្ចឹងអរគុណសម្រាប់ការ like share វីដេអូមួយនេះសម្រាប់បងបងដែលគាត់មានចម្ងល់នៅតាមបណ្ដាខេត្តគាត់នៅឆ្ងាយមែនប៉ុន្តែប្រហែលនេះនៅចិត្តបេះដូងរបស់បងបងបាទនៅចិត្តមែនតើអញ្ចឹងបងបងលែងបារម្ភថាហោជាងដោះដូរបាទជាងធ្វើយូរអត់ទេនេះដូចខ្ញុំធ្វើជាមួយបងប្រុសអញ្ចឹងបាទតែមួយអាទិត្យទេបងបងបាទតែមួយអាទិត្យគឺហើយហើយបាទយូរយូរមួយអាទិត្យលឿន5ថ្ងៃឥឡូវនេះខ្ញុំកំពុងអាសេបាទអាសេនេះជូនបោះបងប្រុសផ្ញើទៅបាទគាត់អាសេនេះបាទឈ្មោះគាត់ឈ្មោះវីឡៃសេងបាទបងប្រុសវីឡៃសេងហើយគាត់នៅក្រុងព្រះសីហនុបាទអញ្ចឹងយើងសរសេរអីត្រឹមត្រូវត្រឹមត្រូវទៅគឺទីតាំងគឺបងបងនេះបងសរសេរដាក់ទីតាំងដូចគាត់មកបាទអញ្ចឹងបងឲ្យដាក់វិរៈបុនឋានគឺបងអូនដាក់តាមបងប្រុសទាំងអស់បាទអញ្ចឹងបងបងលែងបារម្ភហើយបងបងណាបងបងដែលគាត់មើលវីដេអូនេះហើយគឺបងបងគឺបងបងអាចផ្ញើទាំងថ្មិញដូនតាបាទទាំងឆ្លាក់ឈើឆ្លាក់បញ្ញាក្អែកបងបងផ្ញើមកគឺខ្ញុំថតវីដេអូធ្វើវីដេអូជូនបាទអញ្ចឹងកុំភ្លេច add Telegram ម្នាក់មួយ099 86 77 78បាទខ្ញុំបាទជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ។